លោកលានជាទីមេត្រីមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍បានរៀបចំការជួបជុំមួយដើម្បីពិភាក្សាផ្លាស់ប្តូរយោបល់និងការវិភាគទៅលើបញ្ហាសង្គមនិងនយោបាយនៅកម្ពុជា ការជួបជុំនៅក្នុងកិច្ចពិភាក្សាកាលពីថ្ងៃទី12ខែតុលាឆ្នាំនេះដែលភាគច្រើនធ្លាប់តែជាអ្នកគ្រប់គ្រងរបស់គណៈបក្សប្រជាជាតិនោះក៏មានបំណងបង្កើតបណ្ដាញសហគមន៍រួមគ្នារឹងមាំមួយលោកជាងសុជាមតារីកាការជួបជុំនៅរួមមានមន្ត្រីអង្គការសង្គមស៊ីវិលអ្នកវិភាគយុវជនពលរដ្ឋតារាហ្វេសប៊ុកនិងតារាហៅទូរស័ព្ទចូលកម្មវិធីវិទ្យុសរុបប្រមាណ100នាក់ ពិភាក្សាគ្នានិងបញ្ចេញមតិយ៉ាងផុសផុលប្រកបដោយលក្ខណៈប្រជាធិបតេយ្យអំពីការបារម្ភនិងការមើលឃើញរបស់ពួកគេលើស្ថានភាពសង្គមនិងនយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នក្តីកង្វល់ទាំងអស់នោះរួមមានដូចជាការសន្យារបស់អ្នកនយោបាយចំពោះអ្នកបោះឆ្នោតអំពីបញ្ហាបូរណភាពទឹកដីអំពីអធិបតេយ្យភាពជាតិព្រមទាំងបញ្ហាសង្គមសំខាន់ៗមួយចំនួនទៀត ក្រៅតែពីចង់ដឹងអំពីទស្សនៈការយល់ឃើញរបស់ពលរដ្ឋទៅលើបញ្ហាសង្គមនិងនយោបាយការជួបជុំពិភាក្សានេះក៏ចង់ពិនិត្យមើលលទ្ធភាពបង្កើតបណ្ដាញសង្គមមួយប្រកបដោយធម៌ពលដែលអាចដាក់សម្ពាធឬមានអតិពលទៅលើអ្នកនយោបាយនិងទៅលើកំណែទម្រង់ជាតិសំខាន់ៗ ប្រធានមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកយេងវិរៈមានប្រសាសន៍ថាការជួបជុំនេះគឺជាលំហាត់មួយដ៏ល្អសម្រាប់ពលរដ្ឋខ្មែរទូទៅដើម្បីឲ្យពួកគេមានភាពសកម្មចូលរួមក្នុងជីវភាពនយោបាយនិងចូលរួមកំណត់ជោគវាសនាអនាគតរបស់ប្រទេសជាតិទាំងអស់គ្នា ពួកគាត់ត្រូវជាឆ្អើពួកគាត់ត្រូវសកម្មចូលរួមអាចថាតាមដានការវិវត្តនៃសភាពការនយោបាយក្នុងប្រទេសជាតិហើយចូលរួមឲ្យមតិយោបល់ទស្សនៈរបស់គាត់ដើម្បីធ្វើយ៉ាងណាឲ្យដំណើរការនៃការកសាងអភិវឌ្ឍប្រទេសជាតិដើរទៅតាមលទ្ធិប្រជាធិបតេយ្យពិតប្រាកដបាទក្នុងពេលពិភាក្សានោះ ពលរដ្ឋបានបង្ហាញពីនិន្នាការគាំទ្រគណៈបកនយោបាយរបស់ពួកគេកន្លងមកជាពិសេសលើគណៈបកសង្គ្រោះជាតិតែម្ដងយ៉ាងណាក៏ដោយក៏មានអ្នកខ្លះសម្ដែងការខកចិត្តចំពោះគណៈបកប្រឆាំងមួយនេះដោយសារតែយល់ព្រមចូលសភាហើយដែលពលរដ្ឋយល់ថាមានឥទ្ធិពលតិចតួចលើបកកណ្ដាលអំណាចកញ្ញាធីសវណ្ណថាដែលយុវជនភាគច្រើនបានស្គាល់តាមរយៈការចូលរួមយ៉ាងសកម្មរបស់នាងក្នុងបញ្ហាសង្គមនិងនយោបាយនោះ ក៏សម្គាល់ថាការជួបជុំផ្លាស់ប្តូរយោបល់របស់ពលរដ្ឋនៅពេលនេះគឺជារឿងសំខាន់ជាពិសេសការជួបជុំនេះគឺអាចធ្វើឲ្យអ្នកនយោបាយឃើញពីកម្លាំងសាមគ្គីនិងតម្លៃរបស់ពលរដ្ឋដែលជាម្ចាស់ឆ្នោតនិងម្ចាស់អំណាច ចរិតអ្នកនយោបាយខ្មែរមិនថាខាងណាខាងណីគាត់មិនសូវឲ្យតម្លៃទៅលើប្រជាពលរដ្ឋគាត់ឲ្យតម្លៃនៅពេលដំបូងក្រោយមកគាត់ដូចជាមិនស្រវល់អំពីទឹកចិត្តប្រជាពលរដ្ឋគាត់គិតថាអឺអ្នកនយោបាយអាចសន្យាអាចធ្វើអីទៅថ្ងៃក្រោយទៅបីថ្ងៃហ្នឹងគាត់ខុសតែគាត់ធ្វើថ្ងៃក្រោយទៅប្រជាពលរដ្ឋនឹងអធិស្ស្រ័យឲ្យគាត់ឲ្យបោះឆ្នោតគាត់ដដែលអញ្ចឹងនេះហើយគឺថាការមិនឲ្យតម្លៃលើប្រជាធិបតេ
ជាតិលោកយឹមសវណ្ណស្វាគមន៍ការជួបជុំរបស់ពលរដ្ឋដើម្បីបង្កើតបណ្ដាញនេះដោយលោកចាត់ទុកថាវាគឺជាគំនិតល្អក្នុងការជួយពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចំពោះការដើរចូលសភាវិញលោកយឹមសវណ្ណបំភ្លឺថាដើម្បីធ្វើកំណែទម្រង់ការបោះឆ្នោតយ៉ាងណាក៏ដោយ លោកថាការធ្វើបារម្ភរបស់ពលរដ្ឋគឺជារឿងល្អព្រោះវាបង្ហាញថាពលរដ្ឋយកចិត្តទុកដាក់ពីជោគវាសនាអនាគតរបស់ប្រទេសជាតិនៅមានកិច្ចការជាច្រើនទៀតនៅគណៈបកសង្គមជាតិឬធ្វើពីពោះជិតប្រភេទឆ្នាំហើយបានបន្តទុកនៅបញ្ហាយ៉ាងច្រើនលើកលប់នៅក្នុងសង្គមយើងដូច្នេះយើងជាដំបូងធ្វើម៉េចដើម្បីឲ្យកម្លាំងជាតិប្រតិយ្យខ្លាំងឲ្យកម្លាំងប្រជាធិបតេយ្យឈ្នះយើងត្រូវតែមានការធ្វើយ៉ាងម៉េចដើម្បីកែតម្រង់
ក្នុងពេលពិភាក្សានោះក៏មានដាក់បញ្ចាំងខ្សែវីដេអូអប់រំអំពីកម្លាំងសាមគ្គីរបស់ពលរដ្ឋក្នុងការរួមចំណែកដោះស្រាយបញ្ហាក្នុងសង្គមហើយដែលមានអត្តន័យជារួមថាអ្វីៗត្រូវផ្ដើមចេញពីពលរដ្ឋម្នាក់ៗ នៅវិទ្យាសង្គមអាចរៀបលំដាប់កែមលីដែលចូលរួមក្នុងកិច្ចពិភាក្សាដែរនោះយល់ឃើញថានេះគឺជាឱកាសដែលពលរដ្ឋអាចសម្ដែងក្តីបារម្ភរបស់ពួកគេហើយក៏អាចលើកនៅទិសដៅដើម្បីប្រែក្លាយការព្រួយបារម្ភទៅជាយុទ្ធសាស្ត្រទប់ស្កាត់មិនឲ្យមានបញ្ហាកើតមានឡើងប៉ុន្តែលោកបញ្ជាក់ថានេះគឺជាការតស៊ូមតិដើម្បីឲ្យមានការផ្លាស់ប្ដូរហើយដើម្បីឲ្យមានប្រសិទ្ធភាពលុះណាតែពលរដ្ឋអាចបង្កើតជាបណ្ដាញខ្លាំងក្លាមួយ
ជារួមយើងស្រាប់ព័ត៌មានយើងឃើញមតិប្រជាប្រដ្ឋផ្សេងៗគ្នាហើយមតិប្រជាប្រដ្ឋខ្លះក៏មានសិលធម៌ពូទេប្រជាប្រដ្ឋខ្លះក៏មិនសូវមានសិលធម៌អីអញ្ចឹងយើងចង់ឲ្យគាត់ជួបគ្នាមើលថាតើគាត់មានទិសដៅយ៉ាងដូចម្តេចហើយយើងឃើញថាប្រជាប្រដ្ឋមកពីគ្រប់ទិសទីហើយគាត់មកដោយស្ម័គ្រចិត្តតែម្ដងអត់មានការឧបត្ថម្ភទេហើយយើងចង់ប្រមូលប្រមុំគ្រប់ជ្រុងរបៀបនេះដើម្បីឲ្យខ្លាយទៅជាបណ្ដាញធំ
ថ្ងៃទី9ខែវិច្ឆិកាខាងមុខហើយដែលនៅក្នុងការជួបជុំនោះនឹងមានការបោះឆ្នោតជ្រើសរើសតំណាងចេញពីសហគមន៍ឬក្រុមប្រជាពលរដ្ឋនីមួយៗដើម្បីបង្កើតជាបណ្ដាញសហគមន៍រួមគ្នាដ៏រឹងមាំមួយខ្ញុំយេសុជីមេតាវិទ្យុអាស៊ីសេរីភ្នំពេញ លោកនាយកស្ដាប់ជាទីមេត្រីពីខេត្តកំពង់ឆ្នាំងឯណោះវិញប្រជាពលរដ្ឋប្រាំងគ្រួសារអំពីវិន័យដល់ប្រមុខរដ្ឋាភិបាលនិងគណៈកម្មការទីមួយនៃរដ្ឋាភិបាលជួយអន្តរាគមន៍រឿងសំណោះដីធ្លីរបស់ពួកគាត់ជាមួយក្រុមហ៊ុន OG នៅស្រុកតាមគីមានជ័យឯកកំពង់ឆ្នាំងបន្ទាប់ពីអស់ជំនឿលើការដោះស្រាយរបស់អាជ្ញាធរស្រុកនិងខេត្តក្រុមពលរដ្ឋកំពង់ស្វែងរកកិច្ចអន្តរាគមន៍ពីអង្គការក្រៅរដ្ឋាភិបាលនិងរដ
ប្រជាពលរដ្ឋ5គ្រួសារអាងថាទំហំដីដប់7ហិកតានៅចំណុចដំណាក់អំពិលនៃភូមិស្រែសាឃុំត្បែងខ្ពស់ដែលពួកគាត់បានកាន់កាក់ក្រោយចេញពីអ្នកភូមិស្រែសាដោយឆ្នាំ2007ត្រូវក្រុមហ៊ុន OG ឈូឆាយរំលោភយកតាំងពីឆ្នាំ2017ដល់ប៉ុន្តែពុំមានដំណោះស្រាយអ្វីទាំងអស់ តំណាងពលរដ្ឋម្នាក់អ្នកស្រីខុនចារ្យាសម្រក់ទឹកផ្នែកបណ្ដាលនិងរៀបរាប់បណ្ដាលនៅថ្ងៃទី12ខែតុលាថាគ្រួសារគាត់ធ្លាប់រងនៅការគំរាមកំហែងចាប់ដាក់គុកពីមេការក្រុមហ៊ុនប្រសិនបើមិនបញ្ឈប់សកម្មភាពដែលប្តឹងទាមទារដីពីក្រុមហ៊ុនទេនោះអ្នកស្រីអស់ចំនួនលើអាជ្ញាធរមូលដ្ឋានដោយសារតែពាក្យបណ្ដឹងជាច្រើនរបស់ពលរដ្ឋត្រូវកាប់ចោលមិនដោះស្រាយនៅត្រឹមអាជ្ញាធរមានសមត្ថកិច្ចថ្នាក់ស្រុកន
ลูกสาวเมงบรรทออทามันแม่นมีนตายปวดจำนวนแปมครัวซาในเตคือมันเย็ดไปได้ทีกิจเจ้าไปเรื่องเฟ้งตรองนั่งได้ยืมบารมยืมคลานโยงตามไอกระซ่าได้บรรจุอาซีสไรตัวตัวบานและไงตีดอกปีไข่ตุลาบองหางท้าดำนั่งปวดรอดเตียงแปมครัวซาได้เมียนชมูจูนเพียนรวนละไข่กันดาวหนึ่งชมูซิมสุพอลคนจริยาหนึ่งชมูซอยวุฒิรวนละริจิตนีพนมปัญบานเพื่อสำนาสมไก่อันตรากุมปีข้างกันเนี่ยกรรมการสัตว์มนุษย์ตัวตัวปีบันดังองเกตหนึ่งตำแหน่งตำนองรอบสเพียประสเพียการปีไข่
ហើយមានពលរដ្ឋរាប់រយគ្រួសារទៀតកំពុងមានបញ្ហាជាមួយក្រុមហ៊ុនហើយអាជ្ញាធរស្រុកបានទទួលពាក្យបណ្ដឹងពីពលរដ្ឋចំនួន 150 ក្រួសារប៉ុន្តែខាងស្រុកពុំមានលទ្ធភាពដោះស្រាយអ្វីទាំងអស់ក្រៅតែពីការរងចាំអាជ្ញាធរមានសមត្ថកិច្ចនៅថ្នាក់លើចាត់ចែងដោះស្រាយលើរឿងនេះ និយាយថា
ក្នុងការងារគណៈកម្មការប្រើប្រាស់ដីថ្នាក់ខេត្តនេះណាតែគាត់ណាមានសិទ្ធិយ៉ាងមិនមានមន្ត្រីសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តកំពង់ឆ្នាំងលោកសំចន្ទាថ្លែងថាអាញាធរថ្នាក់ក្រោមជាតិហាក់ពុំមានចេតនាដោះស្រាយក្នុងរឿងដីធ្លីនេះលោកថាតាមពិតមានពលរដ្ឋប្រហែលជា30គ្រួសារប៉ុណ្ណោះដែលមានបញ្ហាជាមួយក្រុមហ៊ុនកាលពីឆ្នាំ2009ហើយបានឡើងរហូតដល់ជាង200គ្រួសារនៅឆ្នាំ 2013ប៉ុន្តែអាញាធរបានបន្តបណ្ដោយឲ្យបញ្ហាកើតឡើងកាន់តែធំ រឿងនេះមានតែប្រជាពលរដ្ឋនាំគ្នាធ្វើញត្តិទៅរដ្ឋសភាឲ្យរដ្ឋសភាកោះហៅខាងរដ្ឋាភិបាលក៏ដូចជាក្រសួងរៀបចំដែនដីទៅឆ្លើយអំពីនេះបច្ចុប្បន្នក្រុមហ៊ុន OG កំពុងដាក់គ្រឿងចាក់ឈូសឆាយប៉ះពាល់លើផ្ទៃដីរបស់ប្រជាពលរដ្ឋជាច្រើនគ្រួសារនៅភូមិស្រែសាមានអកឡៃនិងភូមិមានអកកើតដើម្បីដាំកូនអាកាសចារបន្តទៀតក្រុមពលរដ្ឋមិនបញ្ចេញសកម្មភាពតវ៉ាប្រឆាំងនឹង ក្រុមហ៊ុនឡើយប៉ុន្តែបានដាក់ពាក្យបណ្ដឹងជូនអាជ្ញាធរមូលដ្ឋាននិងស្ថាប័នពាក់ព័ន្ធរងចាំការដោះស្រាយដោយសន្តិវិធីខ្ញុំបាទជនជេថាវឌ្ឍជអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង